បាទនេះគឺជាឧបករណ៍ខ្មែរសុទ្ធសាធដែលច្នៃអំពីធុងស្ពេត្រូហើយនឹងធុងប្រេងកូស្មិចបាទលទ្ធផលនេះគឺជាលទ្ធផលរបស់ខ្មែរសុទ្ធបាទហើយនេះគឺជាអ្នកនេះឥឡូវសូមរីករាយស្ដាប់នៅបទចម្រៀងបទដែលមានចំណងជើងថាប្រពន្ធស៊ីសៀងហើយនាងស៊ីសុកប្រពន្ធស៊ីសៀងឲ្យស្រីនាងស៊ីដល់សុខឲ្យតែប្រលុកខ្ញុំនេះមិនចេះនៅទាំងបាយលេបមកមិនចូលលេបជាងតែអួបព្រោះបាយឆ្នាំងចាំងបើបាយក្រៅផ្ទះសូមប្រាប់ថងចត់ស៊ីមិនឲ្យចាញ់ជ្រុកនិយាយរឿងសវឹងខ្ញុំតែងបងវិញមិនដឹងអីខ្លួនដេកនៅដីស្រមៃបានដេកលើពុកនឹកពី3នាក់មកដាក់មិនភ្ញាក់ធ្វើបានកូនជ្រុកមុខឈ្មោះអ៊ូកអ៊ូកឲ្យខ្ញុំភ័យរត់ភ្លុកទឹកភ្លុកដីមើលរត់ខ្លាចជ្រុកប៉ុន្តែខ្ញុំខ្លាចរឿងមួយយ៉ាងបើសពឹងដេកចងាងខ្លាចណាស់ឡានឡូកិនដីខ្ញុំខឹងខ្លាំងស្មុកផ្ទះមុខជ្រុកបីដៃថ្ងៃនេះហេងអេងចាស់ជ្រុកដឹកដៃចូលប៉ងបលីងម៉ែក្មេងឪក្មេងតាមស៊ូខ្ញុំដល់ប៉ងម៉ែសួរត្រង់ចោះកូនប្រុសកូនខុសរឿងអីខ្ញុំជ្រុលបានគិតខំប្រឹងចំចិត្តត្រីយកមកនាលដីខ្ញុំមិនទៅខុសអីផ្ទះមុខជ្រុកបីដៃព្រោះជ្រុកឆ្លើយអីលើកទុកធំប្រពន្ធមិនឲ្យចូលផ្ទាំងលើកដៃសុំពាំងម៉ែក្មេកក៏ធ្វើប្រងើយបងថ្លៃបងថ្លៃធ្លាប់ផឹកខថ្ងៃក៏គេកន្តើយអ៊ុយចំបតោយបងឈប់ខូចហើយណាម៉ែប្រពន្ធ។